នាងខ្ញុំសូមជម្រាបលោកគ្រូនាងខ្ញុំសូមសួរនៅសំណួរ2ទី1អ្នករក្សាសិល5តើគាត់កាន់តើគាត់ជាអ្នកដឹកនាំគេសូត្ររាល់ថ្ងៃសិលនៅក្នុងវត្តគាត់កាន់សិល5ទេតែគាត់ដឹកនាំគេទទួលសិល5សិល8គាត់ចង់ដឹងថាតើខុសឬទេបើខុសតើខុសយ៉ាងណាមិញសូមលោកគ្រូជួយបំភ្លឺផងនេះការដឹកនាំមានអីជាការប្រពៃហើយតែគាត់លើកឡើងថាគាត់រក្សាសិល5ហើយដឹកនាំឲ្យកាន់សិល8មានអីល្អព្រោះយើងទៅមិនរួចក៏យើងដឹកនាំគេឲ្យបានសិលដែរព្រោះព្រះលើកឡើងព្រះសម្ពុទ្ធលើកឡើងអំពីការដឹកនាំបើអ្នកណាមួយធ្វើល្អដោយខ្លួនឯងហើយដឹកនាំគេល្អទៀតនេះជាលេខ1លេខ2ធ្វើល្អតែម្នាក់ឯងអត់បានដឹកនាំគេទេហើយលេខ3បានដឹកនាំគេឲ្យល្អទាំងអស់ខ្លួនឯងអត់អំពើអត់បានការហ្នឹងគាត់បានដែរទី3ទី4បើខ្សោយទាំងអស់ខ្លួនឯងក៏មិនធ្វើថាក៏មិនថាដែរទី4អត់បានការទេបើទី2អានេះប្រចាំវិញទី3គាត់បើបានថាគេតែខ្លួនឯងអត់ចេះបាទនេះយើងមិនមែនបានថាទេរឿងជាប់សិល5ដែរសិល5ជាសិលមួយដែលដើម្បីរួចចាកអបាយដែរយើងគាត់បើដែរប៉ុន្តែយើងជំហានចាញ់អ្នកសិល8បើសិល8ក៏យើងដឹកនាំគេទៅឲ្យដឹកនាំឲ្យគេធ្វើល្អទៅយើងក៏ត្រេកអរទៅតាមគេធ្វើល្អទៅដែលគេបានពិសេសព្រោះយើងហូបបាយល្ងាចបានរំច្រៀងមើលល្បែងរំច្រៀងតុកអាសនៈខ្ពស់ក្រែខ្ពស់ពុះអីនោះបានទាំងអស់អានេះយើងបានទាំងអស់ដូច្នោះឯលោកយាយណាតាណាដែលកាន់សិលកាន់សិល8មនុស្សយើងបាយយកបាយជាចំណងមួយជារសមួយក្នុងរសតណ្ហាគាត់ខំលះបង់នៅតណ្ហាដែលចិត្តចង់ក្នុងអាហារឆ្ងាញ់ពិសាយ៉ាងម៉េចក៏គាត់មានទប់ទែងគាត់មានហូបឯណាគាត់ខំទប់ទែងនៅសិលរបស់យើងរសាសិលឲ្យដាច់ហ្នឹងគឺកុំបរិភោគនៅអាហារលះបង់នៅរសតណ្ហាបានឈ្មោះថាគាត់បន្ទ្រុំខំខ្លាំងក្លាជាងយើងហើយយើងពេលល្ងាចក៏បានដែរតែប៉ាំបញ្ចាញ់គាត់អញ្ចឹងគាត់បន្ទ្រុំនៅកិលេសជាប់រសតណ្ហាចំណងនឹងរសហើយសច្ចតណ្ហារូបតណ្ហាដែលយើងឃើញរូបឃើញច្រៀងរំច្រៀងតិចលឺសំឡេងហើយការតបតែងប្រដាប់ភាសៈប៉ះពាល់កាយល្អយ៉ាងម៉េចរហូតដល់ក្រែពោះប្រមាណភាសៈដែលបន្ទន់រវល់ឬក៏រឿងយ៉ាងម៉េចនោះគាត់ខំបន្ទោបង់នៅតណ្ហាដោយបានលើកឡើងហើយក្នុងសេចក្ដីបទមួយគាត់ប្រណបើជាងយើងបើយើងមានសិល5ដឹកនាំគាត់ដូច្នោះព្រោះតែយើងជួយជំរុញសាសនាឲ្យដើរខ្លាំងខ្លាដែរយើងស្ថិតនៅក្នុងសិល5ថាឲ្យតែមែនណាបើយើងសិល5ខ្វះដែរបើខ្វះដែរក៏លើគាត់បានដែរនិយាយហោចទៅទៀតថាបុគ្គលដែលបានតែថាឲ្យគេនៅគ្រាន់បើជាងទី4ដែរថាគេមកចាប់ថាត្រឹមត្រូវនោះតែខ្លួនឯងមិនប្រព្រឹត្តអាហ្នឹងក៏ល្អគ្រាន់បើដែរគ្រាន់បើជាងអាទី4ទី4បើដឹកនាំគេអាក្រក់ទាំងអស់ខាងល្អអត់មានហ្នឹងចូលទី3ដែរនឹងបែរអ្នកដែលមិនបានរក្សាសតឥឡូវយើងបានរក្សាដែរបានសារសិល5ដែរហើយដឹកនាំសិល8ជាការល្អដឹកនាំសុទ្ធធម៌អីក៏មានអីលោកយាយមានការធ្វើដូច្នោះយើងដើម្បីដឹកនាំសាសនាទៅបើខ្លះលោកយាយសិល8តែក៏មិនសូវចេះបើយើងសិល5យើងចេះច្រើនក៏ជួយដឹកនាំគ្នាទៅនេះជាការល្អទាំងអស់ក្នុងសាសនាទេ